ចាសសូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់បងប្អូនអតិថិជនដែលតែងតែគាំទ្រដល់ហាងយូនិកហ្វាសិនយើងខ្ញុំទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃនេះដែរហាងយូនិកហ្វាសិនយើងខ្ញុំសូមមកណែនាំនៅកាបូបសម្រាប់នារីម៉ាក្រូមាស្បែកគោសុទ្ធ 100% សម្រាប់ម៉ូតនេះយើងអាចកាន់យួរឬក៏ស្ពាយមានខ្សែវែងសម្រាប់ស្ពាយនិងមានក្រណាត់សម្រាប់ចងស្ពាយវែងស្ពាយខ្លីអីគឺបានដូចគ្នាចា៎គឺស្រស់ស្អាតតែម្ដងចំណែកឯនៅផ្នែកខាងក្នុងរបស់កាបូបវិញគឺធំទូលាយល្អយើងអាចដាក់សម្ភារៈបានច្រើនបើសិនជាបងប្អូនអតិថិជនទាំងអស់គ្នាចង់ជាវនៅប្រភេទកាបូបស្បែកសុទ្ធនិងតម្លៃសមរម្យសូមបងប្អូនទាំងអស់គ្នាអញ្ជើញមកកាន់ហាងយូនិកហ្វាសិនយើងខ្ញុំផ្ទាល់ដែលមានទីតា